ញ្ញាធរទីក្រុងបាងកកនៃប្រទេសថៃប្រាប់ឲ្យអ្នកធ្វើការបំពេញការងារពីផ្ទះដើម្បីជៀសវាងខ្យល់ពុលដែលគ្របដណ្ដប់ទីក្រុងអញ្ញាធរទីក្រុងបាងកកបានស្នើសុំកិច្ចសហការពីសំណាក់ក្រុមហ៊ុននិងស្ថាប័នសរុបជាង150ទាំងវិស័យឯកជននិងវិស័យរដ្ឋដើម្បីឲ្យបុគ្គលិកនៅក្នុងទីក្រុងអាចធ្វើការងារពីផ្ទះសម្រាប់ថ្ងៃប្រហោះនិងថ្ងៃសុក្រសប្តាហ៍នេះដើម្បីជៀសវាងខ្យល់ពុល website តាមដានគុណភាពខ្យល់អន្តរជាតិ IQAir បានបង្ហាញថារាជធានីរបស់ប្រទេសថៃស្ថិតក្នុងចំណោមទីក្រុងទាំង10ដែលទទួលរងការបំពុលខ្យល់ខ្លាំងក្លាជាងគេបង្អស់នៅលើពិភពលោកកាលពីព្រឹកថ្ងៃប្រហោះទីក្រុងបាងកកនិងទីក្រុងឈៀងម៉ៃនៅភាគខាងជើងបានជាប់ចំណាត់ថ្នាក់ក្នុងចំណោមទីក្រុងរងការបំពុលខ្យល់អាកាសខ្លាំងបំផុតជាច្រើនលើកាលពីឆ្នាំមុនកាលពីឆ្នាំ2023មនុស្សយ៉ាងហោច2លាននាក់នៅប្រទេសថៃបានស្វែងរកការព្យាបាលបញ្ហាសុខភាពដោយសារតែការបំពុលខ្យល់សូមបញ្ជាក់ថារដ្ឋាភិបាលនាយករដ្ឋមន្ត្រីថៃលោកស្រីថាថាវិសិនដែលបានឡើងកាន់អំណាចកាលពីខែសីហាឆ្នាំមុនបានសន្យាថានឹងប្រឹងប្រែងដោះស្រាយបញ្ហាបំពុលខ្យល់ក្នុងលក្ខណៈជារបៀបវារៈជាតិមួយហើយសេចក្តីព្រាងច្បាប់ស្តីពីខ្យល់ស្អាតត្រូវបានគាំទ្រដោយគណៈរដ្ឋមន្ត្រីរបស់លោកកាលពីខែមករាកន្លងទៅយ៉ាងណាមិញបញ្ហានៃការបំពុលនៅតែបន្តហើយតុលាការនៅទីក្រុងឈៀងម៉ៃកាលពីខែមុនបានបង្កប់ឲ្យរដ្ឋាភិបាលបង្កើតផែនការបន្ទាន់មួយឲ្យបានក្នុងរយៈពេល90ថ្ងៃដើម្បីដោះស្រាយបញ្ហាបំពុលខ្យល់អាកាសនេះបើតាមការផ្សាយរបស់ AFP គន្លឹះនៃរបបអាហារសុខភាពល្អកាត់បន្ថយការទទួលទានជាតិប្រៃនិងជាតិផ្អែមកាត់បន្ថយការទទួលទានខ្លាញ់និងប្រេងត្រូវទទួលទានអាហារចម្រុះដែលមានបន្លែផ្លែឈើឲ្យបានច្រើនត្រូវទទួលទានទឹកស្អាតឲ្យបានគ្រប់គ្រាន់ផលិតដោយវិទ្យុនិងទូរទស្សន៍ជាតិខេត្តត្បូងឃ្មុំ